បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនជាមួយគ្នាអំពីវាក្យសព្ទត្រឹមតែគ្រាន់តែទើបតែឬទើបនឹងយើងមើលជាមួយគ្នាគ្រាន់តែគ្រាន់តែគ្រាន់តែជាគុណកិរិយាទើបតែទើបតែទើបតែអតីតកាលត្រឹមតែប៉ុណ្ណោះត្រឹមតែប៉ុណ្ណោះត្រឹមតែត្រឹមតែប៉ុណ្ណោះប៉ុណ្ណោះត្រឹមតែប៉ុណ្ណោះជាចំនួនចំនួននេះជាការប្រើបាទត្រឹមតែគ្រាន់តែទើបតែឬទើបនឹងត្រឹមតែខាងក្រោយជាលេខខាងក្រោយជាលេខគ្រាន់តែខាងក្រោយជាកិរិយាជាកិរិយាទើបតែឬទើបនឹងខាងក្រោយជាកិរិយាបាទប៉ុន្តែខុសគ្នាយើងមើលជាមួយគ្នាលេខ1ប្រធានកិរិយាត្រឹមតែឬតែខាងក្រោយជាលេខប៉ុណ្ណោះត្រឹមតែឬតែដូចគ្នានឹងធម្មតាគេនិយាយតែយើងមានកូនត្រឹមតែ3ប៉ុណ្ណោះយើងមានកូនត្រឹមតែ3ប៉ុណ្ណោះសីហាមានលុយតែ500សីហាមានលុយតែ500ខ្ញុំមិនចង់យកច្រើនទេខ្ញុំចង់យកតែ1ប៉ុណ្ណោះខ្ញុំមិនចង់យកច្រើនទេខ្ញុំចង់យកតែ1ប៉ុណ្ណោះបាទអញ្ចឹងយើងមើលត្រឹមតែខាងក្រោយលេខ3 5 1ត្រឹមតែ3អត់មាន4អត់មាន5អត់មាន6និងអត់មាន1អត់មាន2គឺ3 3ដូចគ្នាគឺ5និង1យើងមើលទៀតប្រធានគ្រាន់តែតែកិរិយាប៉ុណ្ណោះបងចង់ទិញអ្វីខ្ញុំអត់ចង់ទិញអីទេខ្ញុំគ្រាន់តែដើរមើលប៉ុណ្ណោះបងចង់ទិញអ្វីខ្ញុំអត់ចង់ទិញអីទេខ្ញុំគ្រាន់តែដើរមើលប៉ុណ្ណោះថ្ងៃនេះស្ទះផ្លូវខ្លាំងគ្រាន់តែជិះមកសាលាជិត2ម៉ោងថ្ងៃនេះស្ទះផ្លូវខ្លាំងគ្រាន់តែជិះមកសាលាជិត2ម៉ោង
គ្រាន់តែដើរលេងមិនអស់លុយច្រើនទេគ្រាន់តែដើរលេងមិនអស់លុយច្រើនទេបាទអញ្ចឹងយើងមើលខាងក្រោយគ្រាន់តែឬតែបាទដើរមើលដើរមើលគ្រាន់តែដើរមើលគ្រាន់តែជិះមកសាលាគ្រាន់តែដើរលេងបាទដើរលេងមកជិះដើរមើលបាទតែមកជាកិរិយាជាកិរិយានិយាយអំពីអត់គាត់អត់ធ្វើអីគាត់អត់ទិញគាត់អត់ធ្វើអីអត់លក់គាត់មើលគាត់មើលបាទគ្រាន់តែមើលអត់ធ្វើអីដូចគ្នាគាត់អត់ទៅផ្សារទិញម្ហូបគាត់អត់ឈប់គាត់គឺគាត់មកសាលាមកសាលាដូចគ្នានេះទៅដើរលេងនឹងអត់ធ្វើអីទៀតទៅទៅដើរលេងអត់ញ៉ាំអត់ចូលហាងកាហ្វេអត់អង្គុយអត់ស្នាក់នៅអត់អស់លុយច្រើនអត់អស់លុយច្រើនបាទយើងមើលចុងក្រោយប្រធានទើបតែទើបនឹងកិរិយាមាញ់បានបាទយើងនិយាយមើលទើបតែទើបនឹងដូចគ្នានិយាយមួយណាអត់អីយើងមើលជាមួយនេះសីហាទើបតែមកដល់សាលាមាញ់សីហាទើបតែមកដល់សាលាមាញ់គាត់ទើបតែទៅបាន10នាទីគាត់ទើបតែទៅបាន10នាទីខ្ញុំទើបតែញ៉ាំបាយហើយមាញ់អីចឹងខ្ញុំមិនឃ្លានទេខ្ញុំទើបតែញ៉ាំបាយហើយមិញអីចឹងខ្ញុំមិនឃ្លានទេខាងក្រោយទើបតែឬទើបនឹងមានញ៉ាំទៅមកយ៉ាងវានិយាយអំពីទើបតែនិយាយអំពីអតីតកាលអតីតកាលបាទនេះនិយាយអំពីអតីតកាល in the past បាទខ្ញុំមើលបាន10នាទីគាត់ធ្វើ10នាទី10នាទីទីនេះរកឥឡូវនេះឥឡូវនឹងគាត់ទៅនៅទីនេះគាត់ទៅទីនេះបានអូឧទាហរណ៍សីហាទើបតែទៅបារាំងបាន1អាទិត្យដល់បាទអញ្ចឹងទីនេះនឹង1អាទិត្យគាត់ទៅ1អាទិត្យមុននឹងមាញ់យើងអត់ដឹងធម្មតាប្រហែលពី0មក20នាទីនិយាយមាញ់យើងអត់ដឹងច្បាស់
ប៉ុន្មាននាទីច្បាស់យើងនិយាយមាញ់មាញ់មាញ់បាទអញ្ចឹងអរគុណច្រើនសម្រាប់ការរៀនជាមួយគ្នាអំពីក្រាន់តែទើបតែត្រឹមតែប៉ុណ្ណោះអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណសូមជម្រាបលា